អាស្រីអីគេស្រីអីចូលជើងអូយអូយទឹកហើយបែកបែកអាយ៉ាការទៅទៅទីនេះអាយ៉ាគាត់ដល់ប៉ះវាបន្តិចសជើងខ្ញុំជឿដល់ហើយនេះជឿជឿបាត់ហើយហេតុអីបានធ្វើមកបែបនេះហេតុអីមិនរាក់ទាក់សើច្បងហេតុអីទៅហ៎អើយចង្រៃយកឯងនេះមិនចេះគួរទ្វាអីទេអីមកផ្លាញ់ទ្វាអ្នកដទៃធ្វើស្អីទៅមើលចោមើលសោរបស់ខ្ញុំខ្ទេចអស់នេះខ្ញុំគួរដល់ពីរដងហើយតែមិនលឺនរណាឆ្លើយឆ្លងតរសវលីហ្គេមអាយ៉ាលោកជាគ្រូបង្រៀនមានសិលធម៌តរសហើយស្លាប់ហើយអើយអ្នកទាំងអស់គ្នារួមឡាគ្នាអើយគិតខ្លួនឯងនេះជាកូនក្មេងយ៉ាងម៉េចហ៎នេះនេះនេះចប់ជារំខានមែនចង់ធ្វើកំទេចទ្វាទៀតទេអាយ៉ាដល់ពេលលោកប្រធានគីមចេញមកធ្វើការហើយបញ្ញាបាត់ទៅហើយជួបពាក់ព័ន្ធជាមួយខ្ញុំថ្ងៃនេះគឺជាថ្ងៃទី1ក្នុងរយៈពេល1ឆ្នាំដែលយើងបានជួបគ្នាហ៎ថ្ងៃនេះមែនទេអូអើយថ្ងៃនេះពិតមែនអាយ៉ាថ្ងៃនេះពិតមែនខ្ញុំប្រហែលជាចាស់ហើយភ្លេចអស់លីដែរម្ដងហើយនេះភ្លេចមែនបានហើយមើលទៅថាចាប់ប៉ុណ្ណាហើយបានហើយឯងគិតយ៉ាងម៉េចជាមួយវាគិតធ្វើយ៉ាងម៉េចយកវាទៅដាក់ថ្មីទៅយកវាទៅដាក់ថ្មីដាក់វិញដាក់បានយ៉ាងម៉េចទៅដាក់បានហើយណែអាយ៉ាពិតជាទៅចាចិត្តមែនឲ្យស្រាសខ្ញុំបន្តិចមកអាយ៉ាឈប់ដៃខ្វាន់ដូនេះរំខាត់ចិត្តខ្ញុំខ្លាំងណាស់គួរឲ្យខ្មាស់គេខ្លាំងណាស់ឈប់ទៅអង្គុយតែម្នាក់ឯងទៅអាយ៉ាខ្ញុំបានប្រាប់ហើយតើក្រោយពេលជុំក្មេងៗរួចត្រូវមកតែម្ដងកុំឲ្យត្រឡប់ទៅលឿនពេកមើលរូបរាងរបស់ឯងសិនទៅគិតថាមនុស្សធម្មតាអាយ៉ាអាយ៉ាអីឈុតនេះយ៉ាងម៉េចដែរឯងមើលទៅយ៉ាងម៉េចល្អទេសង្ហាជើងឯងមិនចឹងខ្ញុំដោះចេញទៅមកទៅវ៉ាវដាប់ប៊ីននេះគួរឲ្យរតែមែនសួស្តីខ្ញុំខ្លាចខ្លួនឯងភ្លេចមកកូនម្នាក់នេះចេញទៅដើរលេងទៅខាងក្រៅរហូតអើយពួកយើងមិនសូវពេលជួបគ្នាខ្ញុំខំធ្វើបែបនេះគឺដើម្បីមិនឲ្យភ្លេចកូនប៊ីនកូនស្រីរបស់ខ្ញុំឲ្យមើលទៅនេះនេះជាប៉ារបស់នេះក៏សប្បាយចិត្តដែរទេបានជួបគ្នាហើយថ្ងៃនេះកូនមកផ្ទះដែរទេអាយ៉ាមើលទៅយូប៊ីនក៏ប្រហែលជានឹកប៉ាគេខ្លាំងហើយនេះអាចនិយាយធ្វើមិនហ្នឹងអាយ៉ាសង្ស័យខ្ញុំត្រូវដៅឯងមើលទៅអានេះជាពីដែរ នាំគ្នាហូបទៅ ឯងនេះចប់មែនបែកជា ក្មេងម្នាក់នឹងមិននិយាយស្អីទាំងអស់ក៏ដាក់ចេញពីមុខខ្ញុំដែរមែនទេទៅទៅថាឡើងទៅ ណែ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 ថែអូនកូនកូនខ្ញុំថែអូនកូនខ្ញុំរឿងសុជីវធម៌គឺកាត់បរោខ្ញុំវាកាត់រណាទេគឺខ្ញុំនេះឯងយំនេះហេតុអីបានជាស្រាលវីម្លេះអើយស្រានេះលវីពិបាកលេបដល់ហើយមានដឹងដែរទេការចិញ្ចឹមកូនវាធ្វើឲ្យមានកម្លាំងចិត្តដើម្បីមានជីវិតរស់រានបន្តអាចមិនប្រកែឬមួយក៏ទទួលភាពជោគជ័យដូចជាប៉ាគេដទៃទៀតអាយ៉ាឯនេះដាមានគេធំលឿនណាស់នេះធ្លាប់គឺជាក្មេងមួយដ៏ខ្លែខ្លារៀននៅវិទ្យាល័យហើយកន្លែងស្ដាប់បង្កប់បាទៀតផងមិនយូរទេនាងនឹងបានជួបមនុស្សប្រុសម្នាក់ហើយរៀបការជាមួយគ្នាហើយត្រូវនៅឆ្ងាយពីម៉ាក់អើប្រកាសគាត់គិតខ្ញុំចង់ចង់ស្លាប់ហើយដល់មានកុំទៅចោលកុំទៅចោលខ្ញុំអីដែរអើយម្នាក់នេះមិនមែនឈួតព្រោះតែស្រឡាញ់កូនទេមើលវាចុះ ខ្ញុំត្រូវទៅហើយ ហើយទៅណាទៅហើយ មិនជីកនៅម្នាក់ឯង ហើយតាទៅនាងអាចធុញទ្រាន់នឹងទៅផ្ទះលឿនពេកដល់ ត្រាំ ថ្ងៃ ពេកនៅផ្ទះទៅ មិនអីទេមិនអីទេក៏ពិបាកចិត្តអើយឈប់សិនឈប់ឈប់ឈប់ដែរឈប់សិនឈប់ឈប់អង្គុយឈប់បន្តិចទៀតទៅខ្ញុំសល់ពេលតែ2នាទីទៅ2នាទីប៉ុណ្ណោះអើមិនដែរជួយចេញថ្លៃស្រាតិចទៅ3អេអើទុកថាจะថ្លៃនំប្រធានផ្នែកគីមអរគុណហើយពួកយើងគួរតែជួបគ្នាបានញឹកញាប់ជាងនេះមួយឆ្នាំជួបគ្នាម្ដងម្ដងហើយយើងជួបគ្នាមួយឆ្នាំម្ដងក្នុងរយៈពេលដែលយើងជួបគ្នាវា35ឆ្នាំហើយខ្ញុំយល់ថាក្រោយពេលដែលប្រពន្ធរបស់លោកស្លាប់ទៅប៉ុន្តែឯងត្រូវតែប្រើជីវិតដោយខ្លួនឯងផងពេលណាទើបជប់ប្រើជីវិតឲ្យកូនស្រីទៀតទៅពេលនេះមិនជីគេធំហើយណាតែដឹងដែរទេគេធំហើយហើយបន្តិចទៀតនេះក៏មានសង្សារគឺថាឯងក៏កាន់តតោកូនស្អិតពេកគឺកាន់តែទ្រាំមិនបានហើយប៉ុណ្ណឹងបានហើយ អើយពិតជាខ្លងមែនវើយនៅក្នុងគ្នាផឹកស៊ីស្ងាត់មិនបានចឹងហ៎ធ្វើចឹងធ្វើខ្ញុំតែណាទេ ខ្ញុំសុំទោសខ្ញុំសុំទោស ខ្ញុំទៅចង្រៃតែភ្ញៀវទីនេះអត់មានបញ្ហាអីផងចុះភ្ញៀវផ្សេងវាមិនហ៎កុំបើកភ្នែកមើលផងព្រោះភ្ញៀវទីនេះអត់មានណាញ៉ៃញ៉ៃអីទេចុះភ្ញៀវផ្សេងណាមើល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 ណាសម្លឹងមើលទៀតហ៎ចង់មានបញ្ហាមែនទេ